ក្រសួងសុខាភិបាលលីបង់បានប្រកាសឲ្យដឹងថាការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលបានសម្លាប់មនុស្សកាន់ឡើងដល់492នាក់និងជាង1600នាក់ផ្សេងទៀតរងរបួសខណៈមនុស្សរាប់ម៉ឺននាក់បានកំពុងរត់ភៀសខ្លួនចេញពីកន្លែងកើតហេតុក្រសួងការបរទេសលីបង់បានឲ្យដឹងថាចំនួនអ្នកស្លាប់នៅក្នុងការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ីស្រាអែលប្រឆាំងនឹងគោលដៅរពន្ធកន្លែងរបស់ក្រុមហេសបូឡាកាលពីថ្ងៃច័ន្ទទី23ខែកញ្ញាបានកាន់ឡើងដល់492នាក់និងរាប់ម៉ឺនអ្នកត្រូវភៀសខ្លួនទៅរកកន្លែងមានសុវត្ថិភាពនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters តាមក្រសួងសុខាភិបាលលីបង់មនុស្សយ៉ាងហោច492នាក់ត្រូវបានសម្លាប់ក្នុងនោះមានកុមារ24នាក់និងស្ត្រី42នាក់ខណៈ1645នាក់បានរងរបួសចំណែកមនុស្ស26000នាក់បានរត់ភៀសខ្លួនដើម្បីគេចចេញពីការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលមន្ត្រីលីបង់ម្នាក់ក៏បានបញ្ជាក់ដែរថានេះគឺជាតួលេខអ្នកស្លាប់ដោយសារអំពើហិង្សាដ៏ច្រើនបំផុតមួយគិតចាប់តាំងពីសម័យសង្គ្រាមស៊ីវិលក្នុងប្រទេសលីបង់ពីឆ្នាំ1975ដល់ឆ្នាំ1990មកក្រសួងសុខាភិបាលលីបង់បន្ថែមថាការវាយប្រហាររបស់អ៊ីស្រាអែលបានធ្លាក់ចំផ្ទះមន្ទីរពេទ្យរថយន្តសង្គ្រោះបន្ទាន់និងរថយន្តតាមដងផ្លូវដែលកំពុងព្យាយាមរត់គេចចេញពីការវាយប្រហារខាងអ៊ីស្រាអែលឯនោះវិញលោកនាយករដ្ឋមន្ត្រីបែនចាមីណេតានយាហ៊ូបានថ្លែងសន្ទរកថាមួយទៅកាន់ប្រជាជនលីបង់ដោយបញ្ជាក់ដូចនេះថាសង្គ្រាមរបស់អ៊ីស្រាអែលមិនមែនប្រឆាំងនឹងពួកអ្នកនោះទេប៉ុន្តែគឺប្រឆាំងនឹងហេសបូឡាហើយហេសបូឡាបានប្រើប្រាស់អ្នកទាំងអស់គ្នាជាខែលការពារជាយូរណាស់មកហើយក៏បញ្ជាក់ថាក្រោយធ្វើសង្គ្រាមជាមួយក្រុមហាម៉ាស់ក្នុងតំបន់ហ្គាហ្សានៅតាមបណ្ដោយព្រំដែនភាគខាងត្បូងរបស់ខ្លួនជិតមួយឆ្នាំមកនេះអ៊ីស្រាអែលបច្ចុប្បន្នបានផ្លាស់ប្ដូរការបដោតទៅលើព្រំដែនភាគខាងជើងជាប់ជាមួយលីបង់វិញជាទីដែលអ៊ីស្រាអែលនិងហេសបូឡាបានបាញ់ប្លង់គ្រាប់ដាក់គ្នាស្ទើរតែជារៀងរាល់ថ្ងៃចាប់តាំងពីសង្គ្រាមហ្គាហ្សាផ្ទុះឡើងកាលពីថ្ងៃទី7ខែតុលាឆ្នាំ2023មកលោកនាយករដ្ឋមន្ត្រីបែនចាមីណេតានយាហ៊ូបានបញ្ជាក់ថាគោលដៅជាអតិភិបរបស់អ៊ីស្រាអែលគឺធ្វើយ៉ាងណាធ្វើឲ្យតំបន់ព្រំដែនភាគខាងជើងរបស់អ៊ីស្រាអែលមានសុវត្ថិភាពនិងអនុញ្ញាតឲ្យប្រជាជនដែលរត់ភៀសខ្លួនអាចត្រឡប់ទៅផ្ទះរបស់ពួកគេវិញទិញផ្ទះទទួលបានកំពូលរថយន្តទំនើបឡានជែតធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេគង្គឡែន